Bye. មីបសួរសួស្តីប្រិយមិត្តទាំងឡាយថ្ងៃនេះតែងឆ្ងាយទៅថ្មីទាំងចាតោះមកជួប admin ថានីសាជាថ្មីហើយ admin បានយករឿងមួយដែលមានចំណងជើងថា My sister យកមកសម្រាប់ជួលបងแฟน on fan តៃរឿងគឺបាននិយាយពីបងរស់កំពូលសំណាងម្នាក់ដែលគេមានមនុស្សស្រីជាច្រើនតាមចាំរោមស្រលាញ់គេប្រហែលជាទូប្រុសរបស់យើងមានមនស្នេហ៍ខ្លាំងហើយទៅនោះសំខាន់ស្រីៗដែលស្រលាញ់គេហ្នឹងក៏អត់មានឆ្លោះគ្នាទៀតហើយរឿងមួយនេះដែរក៏មានបង្កប់នៅភាពកំផ្លោកកំ pl ាយបន្តិចបន្តួចដែរហើយនិយាយអ៊ីចឹងប្រុសៗក៏ដូចជាស្រីៗគ្នាយើងបើសិនជាចង់បាន skin care ដែលមានគុណភាពល្អហើយនៅមាន promotion អីមកត្រូវ អាយត្មងនេះមកហាង My Beauty Station មកនៅទីនេះគឺមាន event ជាច្រើនមុខថែមតែមានការបញ្ចុះតម្លៃ50%រហូតដល់ចុងខែសីហានេះតែម្ដងហើយបើសិនជាប្រាប់ Leica ដែរជាឈ្មោះរបស់ admin ទៀតនោះនៅតែមានការបញ្ចុះតម្លៃថែម5%ទៀតផងហើយ admin ចង់បច្ច័យដែរថាហាង My Beauty Station ហ្នឹងគឺមានដល់តែ3ទីតាំងឯណោះហើយក៏មានការបញ្ចុះតម្លៃទាំង3សាខាតែម្ដងមកថ្ងៃស្អែកនេះ admin រត់ទៅតែងដែរសិនបើមិនជាបានជួប badminton អីឯង compliment ឲ្យ admin ផងណាតែថាខ oid តែ fan fanmer ស្គាល់ទេតែមិនអីទេទោះបីជាមិនស្គាល់មុខ admin ក៏បានស្គាល់សម្លេងដែរណោះ អ okay, undi... orice... ូខេអរគុណច្រើនអ្នកទាំងអស់គ្នាសម្រាប់ការស្ដាប់ណាហើយនៅពេលនេះយើងវិលមកចុចចៃរឿងរបស់យើងតែម្ដងតទៅចៃរឿងចាប់ផ្ដើមបើកមកគឺបង្ហាញឲ្យយើងបានឃើញថាមានមេម៉ាយហើយនិងពស់ម៉ាយនោះបានស្លាញ់គ្នាហើយពួកគេក៏ពងតៃណែនាំកូនកូនឲ្យបានស្គាល់គ្នាទៀតផងលក្ខណៈថាស្គាល់បងស្គាល់ប្អូនឲ្យណាស់ហើយអញ្ចឹងណាដែលកូនប្រុសនេះគេមានឈ្មោះថាដងយ៉ងរីឯកូនស្រីស្អាតម្នាក់នេះវិញគេមានឈ្មោះថាជីហេជីហេស្អាតដូចចតកតាអញ្ចឹងប៉ុន្តែនេះមិនអាននិយាយបានឡើយហើយតាំងពី តែពេលដែលនាងឃើញគេម្ដងម្ដងនោះរបៀបថាហីៗអីចឹងណាណាមួយហ្នឹងអត់អាចនិយាយបានផងហ្នឹងបម្លាស់ហើយពេលដែលជួបគ្នាទៅក៏ម្ដងថាធ្វើមិនអីមិនដែរហើយថ្មីបើថ្មីបើពួកគេទាំងបួននេះហ្នឹងរស់នៅជាមួយគ្នាឡងមួយឆ្នាំបានទៅហើយលោកមៀថ្ងៃមួយនោះពេលដែលជីហេចេញមកពីសាលារៀនស្រាប់តែមានប្រុសប្រុសមកក្រុមហ្នឹងស្ទាក់មកនិយាយជាមួយនាងដោយគ្នាព្រោះព្រោះហ្នឹងបងនាំគ្នានិយាយថាពួកគេហ្នឹងចង់នាំនាងទៅណាក៏បានដែរដល់អញ្ចឹងហើយបងរបស់ម្នាក់នោះ អាយតារពួកគេដឹងហើយថាជីហេនឹងមិនអាននិយាយបានទេប៉ុន្តែពួកគេក៏នៅទៅនាំគ្នាមកធ្វើបាបជីហេតទៅទៀតសំនាងមែនតើពេលហ្នឹងគេចេះដងយ៉ងមកតរគេក៏បានចូលមកនិយាយថាចង់ធ្វើអីបងប្អូនយើងហ្នឹងហើយតែមើលទៅដូចជាប្រហាក់ញ៉ៃស្ដាប់គ្នាអញ្ចឹងថ្ងៃនេះហ្នឹងដងយ៉ងត្រូវតែបញ្ចេញថ្វិដៃម្ដងហើយបានបានហើយស្មានតែខ្លាំងតើមានអីត្រឹកគេវាឡើងតរហ្មងហើយណាមួយគេខ្លួនតែមួយផងហើយមកខាងទៀតគេគ្នាឡើងបីនាក់ឯណោះដល់អញ្ចឹងហើយជីហេក៏បានដាច់ចិត្តចូល គ្នាចេញទៅបាញ់អស់ទៅហើយតាមពីថ្ងៃហ្នឹងមកអាការកេរយ៉ារបស់ជីហេចំពោះដងយ៉ងគឺបដង180ដឺក្រេតែម្ដងហើយតែពេលបានឃើញមកដងយ៉ងហើយគឺថាអន្តិ័យអោអន្តិ័យអោហ្មងអាចយល់រលីងពីទៅងដោយអាក់ខ្វល់ទេដល់ពេលបានឆ្លាញហើយដូចឆ្លាញដល់ឡៃស្របតែនៅសណារៀនអីហ្នឹងក៏អោ m ចឹងដែរនេះអត់មានខ្មាស់គេអីទេហើយស្បតែមានថ្ងៃមួយនោះម៉ាក់ប៉ាពួកគេតាំងពីហ្នឹងក៏បានឆ្លោះគ្នាដូចនេះហើយជីហេហ្នឹងក៏ស្បតែមកគេក្បែរដងយ៉ងអីណាលុ អញ្ចឹងហើយដងយ៉ងហើយនឹងជីហេហើយ lain ខ្លះទៅជាមួយគ្នាទៀតហើយហើយប៉ាជីហេក៏បានប្រាប់ថាគាត់ចង់នាំកូនរបស់គាត់ទៅជាបាននៅសហរដ្ឋអាមេរិកគេលើថាជីហេនឹងអាចនិយាយមកវិញបានលុះដល់អតក្រាយបានចូលមកដល់គ្រូសាស្ត្រទាំងពីរក៏បានរត់នៅបែរគ្នាតាំងពីពេលហ្នឹងទៅខ្សែរឿងក៏បានកាត់មក3ឆ្នាំក្រោយតែម្ដងដោយនៅពេលនេះដងយ៉ងបានចេញមកពីហាត់ធានវិញហើយហើយនៅពេលនេះដែរគេបានបន្តការសិក្សានៅឯមហាវិទ្យាល័យដងយ៉ងគឺមាន best friend ពីរនាក់ហើយ best friend នោះក៏បាននិយាយប្រាប់ថានៅសាលាពួកគេ ខ្លាំងមែនតែនហើយគ្រាន់តែនិយាយដើមនឹងហាមដល់តែម្ដងតែម្នាក់នោះដែរគឺជាជីហេសាជីហេពេលតែកាលឯងឃើញដងយ៉ងហើយណាក៏បានរបស់មកឲ្យគេផ្លែនរួយហើយនឹងក៏បាននិយាយថាខ្ញុំពិតជានឹកបងខ្លាំងណាខ្ញុំចង់ជួបបងខ្លាំងតើបងមានសង្សារនៅអូតើបីជាបងមានក្ដៅក៏ខ្ញុំមកខ្វល់ដែរពួកយើងហ្នឹងខ្លាចតែជិះសង្សារហ្នឹងគ្នាណាហើយតាមពិតទៅរូបភាពអំបញ្ញមីហ្នឹងគឺដងយ៉ងយល់សពសានឹកជីហេខ្លាំងពេលយដល់ថ្នាក់យល់សពឃើញគេអញ្ចឹងតែ គេនិយាយចែងមកគឺដូចនៅក្នុងយោសរបស់ដងយ៉ងអញ្ចឹងហើយគ្រាន់តែពូកគេនិយាយចោលព្រៀមសិស្សស្រីម្នាក់នោះក៏បានដល់កាទីនេះឡោមដែរសិស្សស្រីម្នាក់នេះនាងមានឈ្មោះថាយ៉នហាយ៉នហាពេលប្រហែលឃើញដងយ៉ងហើយក៏បានរត់មកអោបគេអញ្ចឹងហ្មងណាសកម្មភាពនេះឯឡើងលើក្នុងយោស sap ដែរនឹងគ្រាន់តែថាដូរមនុស្សហើយយើងក៏បានដឹងថាយ៉នហាហ្នឹងគឺជា best friend របស់ជីហេខ្សែរឿងក៏បានបកក្រោយទៅ3ឆ្នាំមុនបន្តតែដើម្បីឲ្យយើងយល់ការតែច្បាស់ដែរនៅពេលនោះយ៉នហាពិតជាខឹងចំពោះដងយ៉ង ម្ដងនាងបាននិយាយថាដងយ៉ងហ្នឹងមិនមែនជាបងប្អូនបង្ការជាមួយជាហេណាអញ្ចឹងហើយនាងអត់ចង់ឲ្យនៅក្បែរគ្នាសាសនាអញ្ចឹងឡើយរួយហើយនាងក៏បានទានជាហេដែរចេញពីទីនេះទៅបានទៅលុះដល់នៅថ្ងៃមួយនោះយ៉នហាក៏បានធ្វើឲ្យលែនរបស់នាងជ្រុះអញ្ចឹងទៅនាងមិនអត់សូវច្បាស់ទេដងយ៉ងឯនេះវិញពេលរាប់បានឃើញអញ្ចឹងហើយគេក៏បានមកជេររោឲ្យទៅលុះដល់ពេលគេរកឃើញហើយយ៉នហាស្បតចង់យកលែនដែរប្លែកដីហ្នឹងយមកពាក់តែម្ដងប៉ុន្តែដង ព្រោះអីហ្នឹងអត់ចង់កានដៃជាមួយគ្នាឡើយដល់បែបកុំអោយមានការយកច្រឡំអីអញ្ចឹងណាបែបនេះហើយដងយ៉ងក៏បានអោយយនហានោះទានឯឲ្យរបស់គេជំនួសវិញទៅហើយពេលដែលពួកគេកំពុងតែដាល់ទៅនោះយនហាស្បតែចំពោះជើងដូរក្រៃជើងបានយនហានោះដូចរឿងរ៉ាវមិនចេះចប់ហ្មងណាឃើញបែបនេះហើយដងយ៉ងក៏បានអៀវយនហាទៅផ្ទះតែម្ដងទៅហើយពេលនឹងហើយដែលយនហាចាប់ផ្ដើមពេញចិត្តនឹងទង្វើរបស់ដងយ៉ងនាងថែមទាំងកិននៅក្នុងចិត្តទៀតថាមកពីដងយ៉ងហ្នឹង ដែរនៅគណៈពេលហ្នឹងជីហេក៏បានឃើញបន្តិចដែរគ្រាន់តែរំលឹកឈ្មោះជីហេភ្លាមនៅពេលបច្ចុប្បន្ននេះជីហេក៏បានដល់កាទីនេះលុបពេលរានេះបានកន្លែងឃើញដងយ៉ងហើយនេះក៏បានរត់មកអោបគេជាប់ហើយយើងក៏បានដឹងថាជីហេហ្នឹងឯនៅតែមិនឯនិយាយបានតរែហ្នឹងហើយថាតែមកផ្លែទេដងយ៉ងហ្នឹងមានមនុស្សស្រីមកអោបដល់តែពីរនេះឯណោះហើយជាបន្តមកទៀតមកទាំងជីនហេហើយនឹងយ៉នហាក៏បានឃើញដៃដងយ៉ងជាប់ពួកគេតាំងឡើងស្អិតហ្មងមិនមានប្រឡែងអីសោះលុបពេលពួកគេដើរ តែអប់ក៏គេអញ្ចឹងហ្មងណាដងយ៉ងឯងដងយ៉ងឯក៏សំនាងមេះមេះនេះហើយយើងក៏បានដឹងថានារីម្នាក់នេះគឺជាម្ចាស់របស់ដងយ៉ងនាងមានឈ្មោះថាជូយ៉នហើយនៅពេលនេះយើងមកមើលសាច់រឿងរវាងដងយ៉ងហើយនឹងជូយ៉នបន្តទៅដែរការណារីនិស្សិតឯនោះក្រុមស្រីស្រីអាចចូលចិតបេហ្វ្រេនរបស់ដងយ៉ងប្រហែលទេព្រោះអីហ្នឹងមួយថ្ងៃមួយថ្ងៃឃើញតែពួកគេលេងហ្គេមតែប៉ុណ្ណោះហើយពីសម្ដីទាំងអស់ហ្នឹងធ្វើឲ្យបេហ្វ្រេនរបស់ដងយ៉ងហ្នឹងពិតជាអ គេទៅថាពាក្យដែលពួកនាងបាននិយាយចេញមកគឺគ្រាន់តែជាការលេងសើចតែប៉ុណ្ណោះប៉ុន្តែក្រុមស្រីស្រីហ្នឹងបានយកព្រមឡើយហើយក្រុមស្រីស្រីនេះដែរគឺមានជួយយន់ម្នាក់ដែរណាការដងហ្នឹងជួយយន់ក៏មិនចេះចត់ចិតដងយងប៉ុណ្ណោះដែរហើយនៅរំពេចហ្នឹងសំសារបស់ជួយយន់ក៏បានចូលមកសំសាជួយយន់ហ្នឹងបកកាយប្រចានខ្លាំងណាស់ពេលដែលបានឃើញជួយយន់នៅឈរនិយាយគ្នាចំណងដងយងអញ្ចឹងហ្នឹងស្អិតតែមកប្រចានអីណាគេបានកើតថាពីរនាក់ហ្នឹងលួចតែកតង មានមកក្បາຍសងសាយើងទៀតណាយើងនឹងសម្រាប់អាយយាយរួយហ่าក្បងញ៉ែមកប្រាប់សងសាគេថាឲ្យអូនអាយវិញណាត្រូវតែ reply សាបងត្រឹមតែរយៈពេល10វិនាទីតែប៉ុណ្ណោះយល់អត់យាយអញ្ចឹងហើយក្បងបានដើចេញពីធនាគារបាត់ទៅហើយរួយពីនោះទៀតមកដងយ៉ងគេទៅតែបានដឹងពីមិត្តរបស់គេមកថាសងសារបស់ជូយ៉ងហ្នឹងណាគឺជាកូនសិស្សប្រុសដែលកំពូលវាយគ្នាប្រចាំសាលាតែម្ដងម្នាក់ហ្នឹងណាវាយសិស្សប្រុស5ឆ្នាំឡើងបាក់ដៃយោគេត្រូវបានសារាជួមមករយៈអាយតា ណងលុះដល់ពេលដាម៉ងចេញទៅផ្ទះយើងឃើញសងសាជួយយនហ្នឹងណាបានមួយរឿងជួយយនម្ដងទៀតគេបាននិយាយថាប្រះបងកាពិតមើលថាអូនឯងមានសងសាមួយទៀតជួយយនក៏បាននិយាយវិញបងឯងណាលុបរលិរលេខរបស់មនុស្សប្រុសនៅក្នុងទូរស័ព្ទខ្ញុំអស់ហើយហ្នឹងហើយបងឯងណាថែមតើឲ្យពួកម៉ាក់តាមក្រុមរបស់ខ្ញុំទៀតហើយបងឯងចេះមកនិយាយអញ្ចឹងទៅរួចសងសាជួយយនក៏បាននិយាយតទៀតចុះដល់ពេលបងតេអាចជួបនោះហ៎មកវិញទូរស័ព្ទអូនឯ ចំបីតែម្ដងតែជាសំនាងល្អអីដងយ៉ងគេក៏បានចូលមកតរនហើយគេចូលមកហ្នឹងមិនមែនចោះរំខានអីឡើយដោយសារតែគេព្រែកករបបលើក្នុងថាទឹកឯណាហើយពេលតែគេបានយកករបបលើហ្នឹងហើយគេក៏បាននិយាយថាអត់គិតថាវាយមនុស្សស្រីអញ្ចឹងទៅខុសហេអូខេបើគិតថាវាយមនុស្សស្រីខុសអញ្ចឹងណាវាយប្រព្រឹត្តវិញទៅអញ្ចឹងតែគុំគិតថាដងយ៉ងហ្នឹងអនឯសោះណាគេខំរៀនក ارات េអស់តឹងលុយតឹងលុយម្លោះហើយហ្នឹងសងសារបស់ជួយយ៉នឡើងបែកមន់ អង្គួយគេនេះស្ដាប់បានតំណងមែនទេពួកគេស្ដាប់បារាយញ៉ាផបខនបារាយអីណាហើយខ្សែរឿងហ្នឹងអត់ទាន់ចាប់ធំនឹងឡើយដងយ៉ងបាននិយាយបន្តទៀតថាជូយ៉ុនោះបានចាប់ផ្ដើមចាប់អារម្មណ៍លើគេពីមួយថ្ងៃទៅមួយថ្ងៃនាងថាទាំងអរគុណគេទៀតផងដែលឲ្យធ្វើឲ្យនាងបែកគ្នាជាមួយនំសងសារបស់នាងបានរួយហើយជូយ៉ុនក៏ចាប់តើសួរថាតើដងយ៉ងឯងចង់ខ្លាចជាសងសាខ្ញុំអត់សួរអ៊ីចឹងហើយស្បតតែចង់ថាបដងយ៉ងតែម្ដងហើយពេលរាប់បានស្ដាប់ដល់ចំណុចហ្នឹងទៅជីហេហើយនឹងយ៉ុនហាហ្នឹងប្រងនឹងរឿងដងយ៉ងតែដងយ៉ងក៏បានប្រាប់វិញថាពេលនំមានបានថាបដគ្នាអីណាដោយដងយ៉ងបាន ជូយងចាញ់រួមតែន័យថាគេធ្វើអីចឹងមិនមែនចង់បានន័យថាប៉តិស័យស្នេហ៍អីទេពេលនេះគឺគេចង់សំខាន់ទៅជាមិត្តម្នាក់តែពីសំណ័យទាំងនេះការតែធ្វើឲ្យជូយងហ្នឹងគឺថាដងយ៉ងហ្នឹងក៏ជាមនុស្សប្រុសល្អហើយនាងក៏កាន់តែចូលចិត្តគេលើសដើមមិនល្អហើយរាប់អានគ្នាជាមិត្តសិនក៏បានដែរព្រោះអីស្នេហាគឺកាត់ចេញពីមិត្តភាពហ្នឹងឯងហើយចំពោះនាងពេលបច្ចុប្បន្ននេះពេលដែលជូយងបានដឹងថាដងយ៉ងចេញមកពីហេតុហេតុនេះនាងក៏បានមកតាមដងយ៉ងសារជាថ្មីអ៊ីចឹងទៅនាងថាទាំងកត់ទៀតថាស្នេហារបស់ពួកគេនឹងចាប់ផ្ដើមតាំងពីពេលនេះទៅហើយហើយពេលនោះទៀតសោតចង់ដងយ៉ងហ្នឹងឫទៅណាក៏ដាច់ ក៏ស្រីសៃទាំង3នាក់នេះតាមអិលហាយដែរមុនស្នាយគេឡើងសាហាវហើយសាច់រឿងក៏បានកាត់មកបរហាពីជីហេបន្តិចឆ្លៀតពេលពីការរៀនសូត្រនោះនាងបានឆ្លៀតមកធ្វើការនៅតាមមកកន្លែងនាងនិយាយអកាទេអញ្ចឹងហើយគឺមានតែសេះនឹងឯងម្ចាស់មានៅទីនេះតុបតែជាដឹងថាជីហេហ្នឹងនិយាយមិនកើតក៏ដែរប៉ុន្តែគាត់ពេញចិត្តនាងខ្លាំងណាស់ដោយសារតែគាត់ឃើញជីហេហ្នឹងកាត់ខំប្រឹងប្រែងធ្វើការហើយថាតាមប្របានជីហេចូលមកធ្វើការមកនៅមារបស់គាត់ដែរនិយាយពីថាសវរភ្នៀវឡើងពេញបិញ អ្នកអាមភ្នៀវស្រីស្រីទេមានតែភ្នៀវប្រុសប្រុសឲ្យសនហើយបន្ទាប់ពីការរៀនសោតហើយនឹងធ្វើកិច្ចការងារនោះជីហេក៏នៅតែបន្តតាមគាកកិតចំនួនដងយ៉ងដែរលោកមានថ្ងៃមួយនោះក៏សាប់តែមានបរោះម្នាក់នោះមករត់មកអោបដងយ៉ងណែណែក្រុមថាមកតេតៀងទៅមនុស្សប្រុសទៀតណាបន្ទាប់មកសិស្សប្រុសម្នាក់នេះអេមានសុំហាងគេថាប្រុសមកតែចុះគេបាននិយាយថាគេបានលឺតតតគ្នាមកថាដងយ៉ងហ្នឹងមិនមែនជិះប្រុសសង្ហាអីប៉ុន្មានទេហើយថែមទាំងមិនមានលួយកាអីច្រើនទៀតប៉ុន្តែមាន ព្រោះម៉ាប់បានមានសុំតែមត់ទេគេបានអាយលុយដល់ទៅមួយលានវនឯណោះទោះបីជាអញ្ចឹងក៏ដោយក៏ដងយ៉ងគេបានយកព្រមដែរប៉ុន្តែ best friend របស់ដងយ៉ងក៏បានឆ្លើយ OK ចំនួនព្រោះតែពួកគេបានលុយជិះនោះអីដូច្នេះហើយបន្តមកទៀតមកព្រោះម៉ាប់ក៏បាននាំពួកគេហ្នឹងមកបញ្ឆៃមនុស្សស្រីដែលគេបានលុយតាមក្រាស់នោះពួកគេតាំងពីនេះបានស្គាល់គ្នាដងគឺនៅថ្ងៃដែលក្រាស់របស់គេបានមកទេងវីដេអូហ្គេមរបស់គេបន្ទាប់ពីបានទេងរួយហើយក្រាស់របស់ព្រោះម៉ាប់ហ្នឹងក៏បានឲ្យព្រោះម៉ាប់ហ្នឹងជួយមករៀនលេងទៀតផងអញ្ចឹងអញ្ចឹងអីព្រោះម៉ាប់គេថាជានិស្ស័យមងណាហើយមានថ្ងៃមួយនោះព្រោះម៉ាប់ក៏ បានស្រីស្រីដែលជិមរួមសាលាហ្នឹងមកមាក់ងាយមើលថៅគេតែម្ដងពួកគេបាននិយាយថាព្រោះម៉ាប់ហ្នឹងក៏ទួរក៏ធន់ហើយមួយថ្ងៃមួយថ្ងៃលេងតហ្គេមនិយាយទៅពួកគេអត់ចេះចេះទេហើយក៏មិនចង់រៀនសាលាជាមួយគ្នាទៀតប៉ុន្តែចៃដនអីក្រារបស់ព្រោះម៉ាប់ក៏បានដើរមកទីនេះរួយហើយក៏បានប្រាប់តែការស្រីស្រីថាព្រោះម៉ាប់ហ្នឹងគឺជាសងសារបស់នាងរួយហើយក៏បានសួរថាមានការអីមែនបានជិមមកនិយាយគាត់ៗដែរសងសាខ្ញុំអញ្ចឹងសួរអញ្ចឹងរួយហើយនេះក៏បានប្រាប់ឲ្យពី នាងសង្កេតមើលតើក្រាស់ម្នាក់នោះដូចជាចាប់អារម្មណ៍ទៅលើព័ត៌មានដែរទេតានាងຖາມតាំងគាត់ថាព័ត៌មាននោះខុសទៀតផងតែបានមករយៈមកទៀតមកសាប់តើបានទៅអ្នកតំណងក្រាស់នោះហើយសនឆឹងទៅបីតើលេខទូរស័ព្ទនោះក៏ដូរចេញហើយបណ្ដាញសង្គមនោះក៏លុបអស់ទៀតក្រាស់នោះបានមករឿងយាយគួរសោមដែរប៉ុន្តែឥឡូវហ្នឹងក៏សាប់តើលេខមកមកវិញហើយហើយដែរព័ត៌មាននោះទៅទៅបានយកបាល់ល្អអស់ពីកម្ពុជាអ្នកប្រឹក្សានោះគេក៏បានតាំងចិត្តក្លាហានរួចហើយក៏មកសុំលេខទូរស ដល់ពេលរើបើកមើលទៅក៏ឃើញអញ្ចឹងដែរដូចនេះហើយគេក៏បានសុំខ្លាចចិ្មិតចំនួនក្រារបស់គេក្រារបស់ព្រហ្មមក៏បាននិយាយវិញថាខ្ញុំចាត់ຕົកលូចិ្មិតស្រាប់ហើយតែហົວដងអាចគិតថាខ្ញុំចិ្មិតទេហ៎ពួកគេតាំងពីនេះក៏ចាប់ផ្តើមមានតំណែងតំណងស្អិតរមួតជាមួយគ្នាតាំងពីពេលនោះឯងហើយខ្សែរឿងក៏បានកាត់មកបង្ហាញពីសកម្មភាពរបស់ជីហេបន្ទាយនៅពេលនេះដែរនាងបានធ្វើជាគ្រូបង្រៀនឯមកបង្រៀនសិស្សដល់ផ្ទះតែម្ដងឆ្ងល់ដែរជីហេហ្នឹងងារអត់កើតផងឲ្យ ហ껃គេក៏លូកការទៅលើអ្នកគ្រូគំមងនឹងប្រាយលុះនៅថ្ងៃមួយនោះពេលតែកូនសិស្សរបស់ជីហេចិញមកពីសាលារៀនស្រាប់តែមានសិស្សប្រុស3នាក់នេះដូចជាមិនមែនមកចាំបូលីអីប្រហែលទេគេក្រាន់តែចាំមកសួរចង់ស្គាល់អ្នកគ្រូស្អាតម្នាក់នោះដែរអីចឹងហ្នឹងណាហើយក្រាន់តែអ្នកដាមនឹងហាមដាល់តែម្ដងដាល់ជីហេមកដាល់ទីនេះឡមមពេលជីហេនិយាយអកការអញ្ចឹងទៅដូចជាពិបាកដែរហ្នឹងរីឯប្រុសៗទាំង3នាក់នោះវិញក៏ចាប់បងពីទៅលើជីហេទៀតសំនាលល្អមែនទែនចន់ហាឱ្យនឹងជួយយកក៏បានមកឃើញទាន់ហើយពួកគេតាំងពីអត់មាននិយាយអីច្រើនទេពួកគេក៏បានវាយកវាយកប្រុសៗទាំង3នាក់នោះធុំតែមៀទេពួកគេ អាអ្នកមេផាយចឹងតែបាត់ទៅស្រីស្រីគេបីនាក់នោះសហការគ្នាបានល្អណាស់ដែរហ្នឹងណាហើយបាននិយាយពីទំនាក់ទំនងស្នេហារវាងពួកគេទាំងបីហើយនឹងដងយ៉ងវិញគឺថានៅតែបន្តទៅយ៉ាងរលូនរហូតដល់ពេលមួយនោះជួយយ៉នណាស់ទប់អារម្មណ៍ខ្លួនឯងតិចលែងបានហើយនាងក៏បានចាប់ថាប់ដងយ៉ងតាមផ្លូវតែម្ដងពេលហ្នឹងអាអ្នកតែ best friend របស់ដងយ៉ងតែមកឃើញស្រស់ស្រងចឹងហ្មងហើយថាដងយ៉ងមិនមែនថាប់តែជាមួយជួយយ៉នម្នាក់ឯងណាស្របតែជាមួយយ៉នហាក៏យ៉នហាបានថាប់គេដែរហើយសំខាន់ best friend ពីរនាក់នេះក៏បានមកឃើញទៀត langsam ហ្មងលុះដល់ពេលជាមួយជីហេវិញនាងក៏បានរត់មកអោបគេពីក្រៅ រួយហើយនាងក៏បានថាបងយ៉ងដូចគ្នាហើយបែបហ្វ្រេនគេពីរនាក់នេះតាមមកឃើញគ្រប់កន្លែងអញ្ចឹងហ្មងនេះដល់អញ្ចឹងហើយបន្ទាប់ពីនោះទៀតមកបែបហ្វ្រេនទាំងពីរនាក់នេះក៏បាននាំគ្នាមកសួរដងយ៉ងពួកគេចង់ដឹងថាឥឡូវហ្នឹងដងយ៉ងគិតម៉េចទៀតរវាងបីនាក់ហ្នឹងរើសយកមួយណាដងយ៉ងក៏បានគិតថាបើសិនជាគេរើសយកមួយទៅពីរនាក់ទៀតដល់ប្រកាសជាជឿចាក់មិនខានឡើយហើយពួកគេក៏លែងជាមើលជាមួយគ្នាទៀតផងបែបនេះហើយគេមិនអាចសម្រេចចិត្ត ສາວថាតារវាងពួកគេទាំង3នេះດອງຍ້ອງនឹងរើសយកម្នាក់ណាດອງຍ້ອງអាចមានកើតយូរទេគេក៏បានឆ្លើយថាបងរើសយកទាំង3នេះបងមិនអាយអត់នរណាគេម្នាក់បានឡើយគេនិយាយចេញមកឡើយមានទំនុកចិត្តហ្មងណាហើយសំខាន់ស្រីស្រីទាំង3នេះគេក៏បានយល់ព្រមទៀតពួកគេអត់ចង់បានបងដងយ້ອງដូចគ្នាអញ្ចឹងហើយគឺមានតែចែកគ្នាប្រៅនឹងឯងសាច់រឿងក៏បានកាត់មក5ឆ្នាំក្រោយយកបានឃើញពួកគេទាំង4បានរៀបការជាមួយគ្នាប្រហើយ Selain គ្នាបានយូររបស់គេហើយស្រីស្រីហ្នឹងក៏អត់មាន ໂອ້ស្រីແບບນີ້ຫັ້ນຄືມັນງ່າຍຮໍບານ誒ນະໂດຍຊ្នេះຈົງក្រោយດົງຍົງຄືຈະบ่ຮາກំពូលສ umn າបំផោក្នុងពិភពលោកនេះតែម្ដងហើយថាណាទាំងអស់គ្នាមានដឹងអត់ទាំងអស់នេះគឺមានតែក្នុងរឿងភាពយន្តហើយនិងប覽លោកតែប៉ុណ្ណោះតាមពិតទៅសាច់រឿងដែលយើងបានមើលមុននឹងហ្នឹងគឺដົງຍົງជេណិនិពន្ធនឹងឯងអញ្ចឹងតើបានជិះគេទៅសេះចេញแบบនេះចំណាយឯ Directer អានេះវិញពេលដែលបានឃើញ Script រឿងហ្នឹងហើយពួកគាត់ឡើងហោះចិនពួកគាត់បាននាំគ្នានិយាយថាចេះតែទៅសេះរឿងចឹងច ហើយជិះហេមេនោះញ៉ៃអត់ខើទេបន្តឲ្យទៅបរិញ្ញាបត្រសោះម៉េចរឿងចេញមកវាខុសតំណងហ្មងណាហើយនៅរឿងមួយទៀតស្អីគេការម្ដងជាមួយមនុស្សស្រីបីអ្នកអញ្ចឹងហ្មងតើថាការពិតហ្នឹងវាមានដែរអីចុះឡើងចុះឡើងស្គ្រីបរឿងមួយនេះដែលរ៉េដីតអសុំឲ្យទទួលហ្មងណាมันត្រឹមតែប៉ុណ្្នឹងទេពួកគេក៏បានណែនឲ្យដងយ៉ងតែចេញពីទីនេះទៀតផងជីវិតរបស់ដងយ៉ងពិតប្រាកដដែរគឺបែបនេះឯងគ្មានស្រីណាមកឆ្លងគេម្ដងពីរបីអ្នកអីអញ្ ម្នាក់ lang ស្អាតមែនទែននាងថាមតែមានឈ្មោះថាជីហេទៀតផងអីយ៉ាស់ lang ដូចក្នុងរឿងគេនិពន្ធតားនេះតែជីហេនៅក្នុងពិភពបិទនេះគឺនាងជានិយាយបានធម្មតាទេហើយរឿងមួយនេះក៏មានបន្តទៅណាទៀតដែរគឺបានបានចប់ត្រឹមតែបបាញ់ហ្នឹងអីរឿងគេនេះបងអ្នកមើលសហួរហ្មងណាហើយឲ្យមានអរគុណច្រើនសម្រាប់ការតាមដានទស្សនាណាបើសិនជាអ្នកទាំងអស់គ្នាចូលចិត្តកុំភ្លេចណោមគ្នាជ лай ជ័យសារម្នាក់មួយផងហើយ admin ក៏សូមអរគុណតើកាន់ fan ម្នាក់ដែលបាន support admin ក៏មានឈ្មោះថាកងស៊ីណា admin អរគុណធំធំសម្រាប់ការ support ហើយចាំពូរឿងដែលបានសុំ អ្នកបានធ្វើទេដោយសារតពរទរទួនោះមានផ្សាយដែរអញ្ចឹងហើយបើសិនជាអត់មានធ្វើទៅអាចនឹងមានបញ្ហាប្រពន្ធគ្នាហើយនឹងខុសឆានែលរបស់ខ្ញុំទៀតផងអញ្ចឹងហើយសូមអ្នកទាំងអស់គ្នាយល់ចំណុចនេះផងណាអរគុណច្រើនមក Fan on Fan ដែលបានយល់ហើយរងចាំជួបជាមួយខ្ញុំនៅថ្ងៃនេះម្ដងទៀតនៅវីដេអូក្រោយខាន់សាមីដាអញ្ញង